ជម្រាបសួរមិត្ត Facebook ទាំងអស់ជាទីគោរពថ្ងៃនេះជាថ្ងៃទី1នៃឆ្នាំ2018អញ្ចឹងយើងទាំងអស់គ្នាអាចពេលដែលយើងសរសេរសញ្ញាស្អីណានៅច្រឡំថា2017បាទហើយថ្ងៃទី1នេះខ្ញុំចង់សុំធ្វើការសង្ខេបអំពីព្រឹត្តិការណ៍នយោបាយដែលបានកើតមានឡើងកាលពីឆ្នាំ2017ខ្ញុំសូមជម្រាបសង្ខេបគឺយកតែព្រឹត្តិការណ៍ធំធំដែលមានដល់កម្ពុជាយើងទទួលនឹងគឺមានភាពជាអវិជ្ជមានមិនមែនភាពជាវិជ្ជមានទេមានន័យថាគ្មានទេ2017នេះដែលមានភាពជាវិជ្ជមានដល់មាតាកម្ពុជាយើង រឿងដែលធំជាងគេបង្អស់នោះគឺពួកយើងហៅថាក្រុមចៅដែលដឹកនាំទួនត្រាប្រទេសកម្ពុជាយើងនោះបានទទួលយកការគ្រប់គ្រងរបស់ចិនកុម្មុយនីសគឺរួមជាមួយនឹងយួនកុម្មុយនីសហើយនឹងចិនកុម្មុយនីសណាដែលធ្វើឲ្យយើងសង្កេតឃើញថាមានរឿងថ្មីថ្មីដែលអ្នកខ្លះមិនទាន់ទទួលមួយចំនួនធំដែលមិនទាន់ទទួលថារឿងនេះវាជារឿងពិតអញ្ចឹងហើយខ្ញុំសូមនិយាយម្ដងហើយម្ដងទៀតម្ដងទៀតអំពីរឿងដែលថាចិនគេលូកដៃមកយកស្រុកយើងវិញនោះហេតុការទាំងឡាយដែលនឹងកើតមាននៅឆ្នាំ2018នេះគឺវានឹងកើតមានដោយសារការលូកដៃរបស់ចិនចូលមកគ្រប់គ្រងស្រុកយើងជាមួយនឹងយួនមានថាយើងមានហៅថាអភ័ព្វជាងគេបង្អស់នៅលើពិភពលោកនេះមានតាកម្ពុជាយើងនេះដែលមានប្រទេសពីរគ្រប់គ្រងស្រុកយើងហើយជាប្រទេសដែលខ្ញុំមកថាអមនុស្សធម៌គ្មានមនុស្សធម៌ណាគ្មានស្បីទាំងអស់គឺចង់បំបត្តិពូជសាសន៍យើងឲ្យផុតពីផែនដីសុមេតាយកពាក្យនឹងទៅពិចារណានេះជាការយល់ឃើញរបស់ខ្ញុំបាទអញ្ចឹងយើងបានតែឃើញជាក់ស្ដែងបំផុតគឺថាការបាត់បង់ឬក៏ការស្លាប់នៃប្រជាធិបតេយ្យនៅប្រទេសយើងការស្លាប់នេះយើងដឹងរឿងហើយគឺតាមរយៈការដែលគេចាប់ប្រធានគណៈបក្សសង្គ្រោះជាតិណាដោយរំលោភលើច្បាប់អីទាំងអស់បាទគ្មានភ័ស្តុតាងមិនគោរពតាមច្បាប់តុលាការតាមផ្ទៃនឹងដែលបង្ហាញឲ្យឃើញថាគ្មានទេតទៅមុខទៀតការអនុវត្តច្បាប់ឬហៅថាលទ្ធិជាតិបន្តៃនៅស្រុកយើងរួមជាមួយនឹងការដែលគេបំបត្តិគណៈបក្សសង្គ្រោះជាតិទាំងមូលដែលយើងឃើញថាវាមិនមែនជារឿងមិនដែលមាននៅលើស្រុកខ្មែរប៉ុន្តែប្រហែលជានៅលើផែនដីនេះក៏មិនដែលមានដែរបាទការដែលគេ
លុបបំបត្តិគណៈបកមួយដែលប្រជាពលរដ្ឋថាពាក់កណ្ដាលនៃប្រទេសយកបោះឆ្នោតឲ្យហើយមកទល់ថ្ងៃនេះខ្ញុំសូមវិនិច្ឆ័យទៅចំពោះប្រតិកម្មរបស់អន្តរជាតិវាហាក់ដូចជាមិនបានជាផលវិជ្ជមានដល់ប្រជាពលរដ្ឋយើងដូច្នេះយើងចាំតាមដានមើលតទៅទៀតថាតើវានឹងមានចេញជាផ្លែផ្កាយ៉ាងណាដល់ប្រជាពលរដ្ឋខ្មែរបាទខ្ញុំសូមជូនយោបល់ផ្ទាល់ខ្លួនបន្តិចបាទជារបបផ្ទាល់ខ្លួនសូមទោសមិនមែនទេណាខ្ញុំមិនយល់ស្របនឹងការដែលថាប្រទេសសហរដ្ឋអាមេរិកឬក៏ប្រទេសសហគមន៍អឺរ៉ុបហ្នឹងណាបញ្ឈប់ការនាំចូលឬក៏បញ្ឈប់ការឲ្យពន្ធរួចពន្ធអនុគ្រោះដល់ទំនិញដែលមកពីស្រុកយើងហេតុអីបានខ្ញុំថាខ្ញុំមិនយល់ស្របពីព្រោះថាខ្ញុំមិនអាចរោគហេតុផលអីវិញឆ្ងាយមកនិយាយគ្រាន់និយាយឲ្យខ្លីថាការធ្វើនេះវាប៉ះពាល់តិចតួចណាស់ដល់ពួកហ៊ុនសែនបើវាប៉ះពាល់ធំដល់ប្រជាពលរដ្ឋបាទបើតាមអ្នកដែលគេសិក្សានេះគេថារហូតដល់3លាននាក់នោះគឺទី1 1លាននាក់អ្នកធ្វើការទី2គ្រួសារបងប្អូនទី3អ្នកលក់ដូរអ្នកដែលបកលអាជីវកម្មរបស់រុស្ស៊ីនៅជាមួយពួកកម្មករនោះណាអញ្ចឹងបើឧទាហរណ៍បើឧទាហរណ៍ណាមនុស្សត្រឹមតែ2លានអ្នកត្រូវអត់ការធ្វើតើអ្នកអស់នោះទៅណាសុខចិត្តដេកស្លាប់អត់មានទេគឺសុខចិត្តតែរើបម្រាស់ហើយសុខតែរើបម្រាស់ហ្នឹងក៏រើបម្រាស់ទៅធ្វើបដកម្មដើម្បីទៅដេញគណៈបកប្រជាជនខ្ញុំថាមិនទាន់ដល់ពេលវេលាទេគឺការរើបម្រាស់នេះខ្ញុំថាទាំងអស់គ្នាក៏អាចយល់ស្របតាមខ្ញុំដែរគឺមានតែការធ្វើចំណាក់ស្រុកទៅប្រទេសជិតខាងមានប្រទេសថៃជាដើមដើម្បីរកការធ្វើសួរថាអ្នកណាអ្នកចំណេញអ្នកណាអ្នកខាតបង់មានដាកម្ពុជាខាតបង់មនុស្ស1លានអ្នកខ្ញុំសូមនិយាយថាតែ1លានអ្នកចុះដែលមានកម្លាំងពលំទៅចេញពីស្រុកហើយចិនយួនគេចំណេញគេអាចបញ្ចូលមនុស្សមកមិននឹងប្រមាណលានទៀតទេ2លាន3លានអ្នក5លានអ្នកទៅក៏យើងមិនដឹងក្នុងឆ្នាំ2018នោះយ៉ាងរឿងនេះខ្ញុំគាន់តែជាមតិផ្ទាល់ខ្លួនទេការយល់ឃើញរបស់មេម្នាក់យ៉ាងណាយ៉ាងណានោះវាទៅតាមការគិតការយល់រៀងរៀងខ្លួនអំពីហេតុការណ៍នយោបាយហេតុការណ៍នយោបាយខ្ញុំឃើញថាមនុស្សមួយចំនួនយល់ដូចខ្ញុំដែរមួយចំនួនមិនច្រើនប៉ុន្មានទេថាឆ្នាំ2018នេះមានដាកម្ពុជាត្រឡប់ចូលទៅយើងថារជ្ជកាលខ្ញុំមិនដឹងរូបពាក្យស្អីដាក់ណាអេរ៉ាណារជ្ជកាលនៃឆ្នាំ75 79ដែលយើងធ្លាក់ទៅនៅក្រោមការត្រួតត្រារបស់ខ្មែរក្រហមទាំងស្រុងដែលមានចិននៅពីក្រោយកន្លែងនេះសូមមេត្តាកុំឲ្យយើងជជែកគ្នាថាអូអ្នកណាអ្នកសម្លាប់ខ្មែរអ្នកណាអ្នកអីយើងក៏ដឹងថាខ្មែរក្រហមជាអ្នកគ្រប់គ្រងចិននៅពីក្រោយហើយមានការសម្លាប់ខ្មែរដោយមិនដែលមានទេនៅក្នុងប្រវត្តិសាស្ត្រមិនមែនប្រវត្តិសាស្ត្រពិភពលោកមិនខ្មែរប្រវត្តិសាស្ត្រពិភពលោកគឺបានន័យថាការសម្លាប់មនុស្សនេះ
ខ្ញុំយកឧទាហរណ៍2 3មកជម្រាបគឺទី1ណាគេសម្លាប់អ្នកណាក៏ដោយឲ្យតែគេសង្ស័យថាជាទាហានឬក៏ជាអ្នករដ្ឋការគាត់តែសង្ស័យណាបាទនេះបងប្អូនពិសេសបំផុតលោកអ្នកដែលអាយុស្គាល់ស្គាល់ខ្ញុំហ្នឹងអាចបញ្យល់ប្រាប់កូនចៅទៅថារឿងហ្នឹងវាកើតយ៉ាងម៉េចយ៉ាងម៉េចគឺថាការសម្លាប់មនុស្សរបៀបនេះខ្ញុំជឿជាក់ថាមិនដែលមានទេនៅលើពិភពលោកនេះការដែលបើប្រទេសការផ្លាស់ប្ដូររបបមួយតែមានការផ្លាស់ប្ដូរដូចគ្នាហ្នឹងក៏គេអត់ធ្វើដល់ប៉ុណ្ណឹងបាទគេគ្រាន់តែចាប់មេមេហ្នឹងទៅឃុំបាទឬក៏ត្រាប់រស់យកត្រាប់សម្បត្តិប្រជាពលរដ្ឋគេមិនយករំអស់យកទាំងអស់ផងបាទអានេះគេដេញមនុស្សប្រជាពលរដ្ឋទាំងអស់ចេញពីស្រុកពីភូមិបាទហើយទី2ការសម្លាប់មួយទៀតគឺមាននៅតំបន់ខ្លះក្រាន់តែចេះមើលអសថាបានរៀនបានសូត្រដល់ឧទាហរណ៍ថាអនុវិទ្យាល័យក៏សម្លាប់ដែរពីចម្លែកមែនទែនបាទគឺចម្លែកមហាចម្លែកបាទហើយរឿងដែលងាយបំផុតគឺគេចោទថានេះនោះធ្វើការឲ្យ CIA ធ្វើការឲ្យ KGB បាទកាស៊ីបេនេះគឺក្រុមស៊ើបការណ៍សម្ងាត់របស់នៃសូវៀតឃើញទេអញ្ចឹងវាជារឿងមួយដែលខ្ញុំថាសូមចាប់ឲ្យបងប្អូនចាប់អារម្មណ៍ខ្លាំងបំផុតអំពីព្រឹត្តិការណ៍ដែលកើតមានក្នុងស្រុកខ្មែរយើងនៅចាប់តាំងពីស្អែកតទៅរឿងនេះវាតកតងបាទវាតកតងនឹងរឿងដែលពួកខ្ញុំថាពួកខ្ញុំយួននឹងខ្ញុំយួនខ្ញុំចិត្តនឹងចុះណាវានឹងអនុវត្តការខ្ញុំថាបំបត្តិកំតិចពួករៀងហៅថាអ្នកដែលសង្ស័យថាជាក្រុមប្រឆាំងបាទការពីចំដនក្បែរក្រហមពួកនឹងភ័យខ្លាចពួកដែលយើងថាសាធារណរដ្ឋនឹងប្រមូលគ្នាហើយរើបំរាស់ដើម្បីទម្លាក់ពួកវាអានឹងចំកុំនិយាយអីឲ្យវែងឆ្ងាយទៅទៀតថាវាមានការបែកបាក់ផ្ទៃក្នុងរបស់វាមានយួននៅខាងក្នុងនឹងយើងអត់និយាយអញ្ចឹងនិយាយថាគឺពួកនេះមានការភ័យខ្លាចនៃការដែលយើងថាពួកវារបបវារលំទៅវិញឥឡូវនឹងដូចគ្នាអញ្ចឹងហ្នឹងពួកយើងហៅថាចៅប្លន់ប្រជាបរតខ្មែរយ៉ាងនេះនឹងវាភ័យខ្លាចប្រជាបរតយើងនោះងើបឡើងបះបោទម្លាក់ពួកវាដោយឥឡូវវាប្រើពាក្យថាបដិវត្តពណ៌ពាក្យថាបដិវត្តពណ៌រឿងនេះដោយហេតុថាក្នុងពេលឥឡូវនេះយើងមានមធ្យោបាយដូចជានៅ Facebook មានទូរស័ព្ទមែនទេនោះណាគឺពួកវាមិនអាចធ្វើដោយកាលពីឆ្នាំទស្សវត្ស1975ទេអញ្ចឹងគេរកវិធីថ្មីដើម្បីយើងហៅថាបំបត្តិអ្វីដែលគេខ្លាចអ្វីដែលគេខ្លាចថាជាគ្រោះថ្នាក់ដែលធ្វើឲ្យរបបពួកវានឹងរលំទៅវិញគឺខ្ញុំសូមមិនប្រើពាក្យបដិវត្តពួកទេខ្ញុំប្រើពាក្យថាការបះបោនៃប្រជាពលរដ្ឋបាទខ្ញុំដែលហេតុថាបដិវត្តពួកហ្នឹងខ្ញុំមិនចូលចិត្តពាក្យហ្នឹងបាទអញ្ចឹងដើម្បីគេខ្លាចការបះបោនៃប្រជាពលរដ្ឋ
ដូច្នេះគេត្រូវយកច្បាប់គេយកច្បាប់មកប្រើយើងយកទីហោឲ្យខ្លីទៅដូចជាក្នុងប្រហែលថ្ងៃមុននេះណាគេកាត់ទោសសម្ដងស៊ីណាថាស្អីណារឿងបរិហារគេអីចឹងទៅបាទហើយឲ្យសង1លានដុល្លារជំងឺចិត្តណាវាមិនដែលនៅស្រុកណាដែលក្រាបបរិហារគេឲ្យសង1លានទេបាទសម្ដងស៊ីថាហ៊ុនសែនឲ្យលុយទៅមីធីសវណ្ថា1លានអញ្ចឹងសម្ដងស៊ីត្រូវសងជំងឺចិត្ត1លានស្អីស្អីនេះសម្ដងស៊ីថាហ៊ុនសែនទទួលលុយពីកាប់ឈើនឹងតាំងពីឆ្នាំ93មកនឹង2000លានអញ្ចឹងតុលាការអាចនឹងកាត់ទោសថាសម្ដងស៊ីត្រូវសងជំងឺចិត្តហ៊ុនសែន2000លានបាទនេះក៏ខ្ញុំអញ្ចឹងចុះឥឡូវខ្ញុំនិយាយថាហ៊ុនសែននេះណាលុយដែលវាបានពីកាប់ឈើមួយឆ្នាំណាយ៉ាងតិចក៏1000លានណាខ្ញុំនិយាយអញ្ចឹងបើហ៊ុនសែនវាបន្តិចទៀតវាបង្កើតអាច្បាប់អីវានឹងមកវាអាចប្តឹងខ្ញុំថាខ្ញុំត្រូវសងជំងឺចិត្តវា1000លានព្រោះវាអត់មានបានលុយមួយរៀលសោះលើពីការកាប់ឈើនឹងមានផ្ោះតាំងណាបាទអញ្ចឹងរឿងនៃការដែលខ្ញុំចង់បន្តភ្ជាប់ជាមួយគ្នាទៅនេះគឺរឿងដែលមាននឹងមានហៅថាវិសោធនកម្មរដ្ឋធម្មនុញ្ញបាទរឿងវិសោធនកម្មនេះខ្ញុំសូមបញ្យល់តិចទៅដែលហៅថាវិសោធនកម្មនឹងគឺគេអាចបន្ថែមមាត្រានៃរដ្ឋធម្មនុញ្ញឬក៏គេបដូរមាត្រាខ្លះនៃរដ្ឋធម្មបាទមិញវាដាច់បន្តិចខ្ញុំបន្តទៅទៀតយកឥឡូវខ្ញុំដឹងហ្នឹងដឹងថាពេលដាច់នៅតែស្ងៀមទៅដូចសូមយើងនិយាយតទៅទៀតបាទគឺជាការបដូរមាត្រានៃរដ្ឋធម្មនុញ្ញឬក៏ការបន្ថែមនៃមាត្រារបស់រដ្ឋធម្មនុញ្ញឥឡូវគេបន្ថែមមាត្រាថាជនណាដែលនិយាយប៉ះពាល់ដល់នេះខ្ញុំយកឧទាហរណ៍ទេណាបាទខ្ញុំមិនទាន់ឃើញណាប៉ះពាល់ដល់ប្រយោជន៍ជាតិប្រយោជន៍ស្រុកខ្មែរទោះនៅក្រៅស្រុកនេះក្នុងស្រុកនេះគឺត្រូវមានទោសបាទគាត់តែនិយាយណាបើមានទោសបាទអញ្ចឹងខ្ញុំប្រៀបទៅពីឆ្នាំ1975ដែលគេសម្លាប់ណាដែលគេក៏ចាប់យកទៅដាក់គុកអ្នកដែលគេសង្ស័យថានឹងអាចវាមានគំនិតប្រឆាំងនឹងគេនឹងវាមានថ្ងៃនេះវាមានកើតហេតុដូចគ្នាប៉ុន្តែគេរកវិធីខុសគ្នាវិធីខុសគ្នានឹងយ៉ាងម៉េចបាទខ្ញុំសូមជម្រាបនៃប្រៀបធៀបថាអ្នកណាដែលស្មើនឹងទាហានកាលពីឆ្នាំ1975គឺខ្ញុំសូមដាក់ឲ្យចំគឺបងប្អូនកូនក្មួយដែលជាអ្នកទី1 5000 អ្នកដែលនៅក្នុងការពិបោះឆ្នោតមកហើយនេះដែលបានជាប់ជាក្រុមប្រឹក្សាភូមិសង្កាត់អីហ្នឹងបាទគឺអ្នកនោះហ្នឹងដែលគេរាប់ចូលទៅហ៊ានគឺអ្នកនោះហ្នឹងដែលជាគ្រោះថ្នាក់ដែលមើលឃើញជាក់ស្ដែងថានឹងអាចប្រឆាំងជាមួយពួកខ្ញុំយួនខ្ញុំចិនបាទអញ្ចឹងថ្ងៃនេះខ្ញុំខុសពីលោកអតីតប្រធានដែលគាត់ថារឿងនឹងធ្វើទៅមិនកើតខ្ញុំថា 100% ធ្វើកើត 100% ធ្វើកើតដូចជាការរំលាយគណៈបក្សសង្គ្រោះជាតិអញ្ចឹងណាប្រធានអតីតប្រធានថាអូធ្វើមិនកើតទេវាខុសច្បាប់អញ្ចេះអន្តរជាតិគេថាអញ្ចោះប្រជាពលរដ្ឋគេមិនទទួលរឿងនឹងវាជារឿងអន្តរជាតិរឿងប្រជាពលរដ្ឋរឿងប្រទេសកម្ពុជាណាប្រទេសអច្ឆរិយៈខ្ញុំសូមហៅចេះវិញប្រជាជាតិអាចកាត់ក្បាលមន់បាទ
វាអស្ចារ្យមែនទែនមើលនេះខ្ញុំនិយាយកំប្លែងលេងនេះណាប្រទេសណាដែលគេចង់បំបត្តិមនុស្សជួលមន់ទៅកាត់ក្បាលមន់ចោលអានេះអស្ចារ្យមកបាទអានឹងខ្ញុំបានថាវាចេញកលាសាមកមកណាគឺបានន័យថាម៉េចបានន័យថាពួកអាប្រឆាំងវាអាណាទាំងអស់គឺទៅកាត់ក្បាលលួចមន់ចឹងបាទអានឹងឲ្យឃើញបាទខ្ញុំនិយាយនេះមិនមែនសាច់លេងសាច់មែនទេនោះគឺថាសូមប្រយ័ត្នណាគឺវាគ្មានមនោសចេតនាអីទេបាទបើចង់បំបត្តិយើងហៅថាដេញស្អីណែលបាយជួលមន់នោះវាងាយវាមិនមែនជួលក្នុងមុងណាបាទវាជួលក្នុងវងក្នុងវងបាទមានបាក់អីបាទយើងពេលណាវាជួលយើងទៅចាប់ទៅនេះមិនដល់កាត់ក្បាលមន់ដល់ឲ្យអស់មន់ជួលហើយអាហ៊ុនសែនខ្លួនឯងនេះខ្ញុំដឹងវាមានតែជួលចិត្តមន់ជួលវាដឹងណាតែ6ខែចេញមកទៀតដែរ8ខែចេញមកទៀតមន់ជួលមានបាក់អីបាទហើយបើអញ្ចឹងគេដឹកយកមកពីម៉ាឡេដល់កាលខ្មោចអាសុកអានហ្នឹងមន់5វាដឹកមកតម្លៃ50,000ដុល្លារវាដឹកពីម៉ាឡេមកជួលអញ្ចឹងបើរឿងនេះវាការកាត់ក្បាលមន់នេះគឺបញ្ជាក់ប្រាប់ថាបងប្អូនកូនក្មួយទាំងអស់ដែលមានសង្ស័យថាវាប្រឆាំងនឹងមាននឹងកាត់ក្បាលដោយក្បាលមន់អញ្ចឹងវាអត់មានរបវិធីថាអេធ្វើម៉េចណាឲ្យបងប្អូនអដែងអដែងឈប់អដែងប្រឆាំងវាអត់មានណាវាលួងលោមមកចូលនឹងមិនមែនទេបងប្អូនចូលទៅមិនអាចក្រៅទេបើមានអដែងធ្វើយ៉ាងម៉េចយ៉ាងម៉េចទៅដើម្បីចាប់បងប្អូនណាណាធ្វើខុសអីទៅស្អីទៅបើនេះខ្ញុំសូមជម្រាបថារឿងនេះវាជារឿងកើតមកវិញហើយនៅឆ្នាំ1975ដែលពួកវាចង់មិនមែនចង់ណាគឺមានផែនការដើម្បីបំបត្តិពួកអ្នកណាដែលពួកវាសង្ស័យថាជាពួកប្រឆាំងដែលធ្វើឲ្យពួកវានឹងអាចធ្លាក់ពីអំណាចអញ្ចឹងនិយាយឲ្យចំទៅគឺគណៈបកសង្គ្រោះជាតិនឹងតម្ដងបាទអញ្ចឹងសួរថាយ៉ាងម៉េចខ្ញុំសូមជូនយោបល់ខ្ញុំសូមជូនយោបល់ទៅដល់ទាំងអស់គ្នាមិនមែនតែគណៈបកសង្គ្រោះជាតិទេទាំងអស់គ្នាដែលនៅស្រុកខ្មែរទី1ត្រូវសួរចាស់ចាស់ជាពុកជាម្ដាយជាអ៊ំមាមីងអំពីរឿងដែលកើតមាននៅឆ្នាំ1975ឲ្យយល់ច្បាស់ថារឿងមានចឹងឥឡូវនេះគេធ្វើដូចគ្នាចឹងប៉ុន្តែគេមិនសម្លាប់ទេគេហៅថាចាប់ដាក់គុកពីព្រោះប្រហែលជា7 8ខែមុននេះខ្ញុំលើកឃើញនៅក្នុង Facebook ថាហ៊ុនសែនមានបង្កើតគុកច្រើនណាស់បាទនោះជារឿងមួយដែលថាគេធ្វើដើម្បីបំបាក់ស្មារតីព្រោះយើងឥឡូវនេះណាមិនបាច់ចាំអីច្រើនទេមិនបាច់និយាយចាំអីច្រើនទេខ្ញុំសូមមេត្តាមិនមែនយករឿងនេះមកនិយាយនេះទេគឺដូចជាបងប្អូនក្មួយក្មួយនៃគណៈបកសង្គ្រោះជាតិដែលភ័យខ្លួននេះរត់ទៅសុខសៀមអញ្ចឹងគឺគេបំបាក់ស្មារតីបងប្អូនហើយឲ្យបងប្អូនរត់តែការរត់ទៅនឹងវាចេញហេតុផលអីខ្លះបាទបើគ្រួសារមានទូធាទៅវាមិនអីពេលខ្ញុំមើលលឺទៅសិតតែអ្នកក្រទាំងអស់ដែលចូលគណៈបកសង្គ្រោះជាតិហ្នឹងអញ្ចឹងវាធ្វើឲ្យយើងបំបាក់ស្មារតីយើងហ្មងគឺថាអ្នកដែលក្រាន់តែនិយាយថាគិតក៏មិនហ៊ានគិតដែរដើម្បីទម្លាក់ពួកវានោះនេះខ្ញុំនិយាយថ្ងៃនេះណាបាទស្អែកណាបាទអញ្ចឹងមានន័យថាវានឹងចាប់ទាំងអស់អ្នកណាក៏ដោយឲ្យទៅវាសង្ស័យស្ដាប់ឲ្យតន់ណាមិនមែនផោះតាងទេណាបាទសូម្បីតែប្រធានគណៈបកទាំងមូលវាយកផោះតាង
កាន់តែនិយាយថាបើដែងណែមានដែងណែអាមេរិកអីគេជួយពីរឿងឃោសនាបោះឆ្នោតវាចោទថាអានឹងជាស្អីនោះមិនធ្វើរដ្ឋប្រហារទម្លាក់វាចោះចោះរំយើងប្រជាប្រដ្ឋសម្ញសម្បាក់វងកញ្ចក់នឹងចុះឮថានៅតាមភូមិដាច់ស្រយ៉ាឆ្ងាយឆ្ងាយនេះវាធ្វើរបៀបចាស់ឡើងវិញរបៀប75នឹងវិញវាដើរស្ដាប់តាមក្រោមផ្ទះក្រោមអីលោបស្ដាប់យើងនិយាយគ្នាហើយក្នុងភូមិនីមួយនីមួយនោះវាចាត់តាំងឲ្យមានឆ្លប់ដើម្បីតាមដានឯនឹងគឺបងប្អូនក្មួយក្មួយនៅក្នុងស្រុកនោះដឹងហ៎យើងកែតែយើងត្រូវប្រយ័ត្នបំផុតនេះគឺជៀសវាងកំផ្កើនដាក់វាព្រោះឥឡូវនឹងឃើញនៅតែដដែលដដែលនោះណាជាតែនាំគ្នានិយាយថាអេមិនព្រមស្អីណាអីចុះចាញ់ទេអីទេខ្ញុំថាអត់មានអីចំណេញទេនៅឲ្យស្ងៀមទៅបាទហើយធ្វើយ៉ាងណាកុំឲ្យពួកវាសង្ស័យតាមវិធីដែលបងប្អូនក្មួយក្មួយនៅក្នុងស្រុកនោះជៀសវាងការដែលមាននឹងចាប់នៅពេលខាងមុខនេះវាអាចមុនបោះឆ្នោតឬក្រោយបោះឆ្នោត2018ណាហ្នឹងខ្ញុំសូមជម្រាបម្ដងទៀតគាត់ថាពីថ្ងៃនេះទៅកម្ពុជាយើងមាតាកម្ពុជាយើងត្រឡប់ចូលនៅក្នុងរជ្ជកាលខ្មៅងងឹតឆ្នាំ1975ហើយគឺថាពិតមែនតែមិនសម្លាប់មែនប៉ុន្តែគេអាចចាប់យើងយកទៅដាក់គុកដោយគ្រាន់តែគេសង្ស័យថាយើងមានបំណងចង់ផ្ដួលរំលំពួកវាពួកខ្ញុំយួនខ្ញុំចិនអញ្ចឹងដើម្បីខ្ញុំយកសំឡេងរបស់សំរងស៊ីដែលបញ្ចេញយោបល់អំពីរឿងដែលថាពួកគណៈបព្វជិជននឹងវាចង់ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមកចាក់ជូនហើយក៏សុំធ្វើអត្ថាធិប្បាយចុះមិនមែនតែខ្ញុំដឹងហ៎មានអ្នកមិនពេញចិត្តទេតែកាលណាខ្ញុំធ្វើការទិទានលោកសំរងស៊ីបាទប៉ុន្តែបើខ្ញុំមិនចាក់វាអត់កើតខ្ញុំហ៊ាននិយាយថាមិនកើតយ៉ាងម៉េចគឺគាត់និយាយទាំងអស់គឺក្នុងបំណងរុញពួកបងប្អូនហ្នឹងឲ្យចូលទៅក្នុងគ្រោះថ្នាក់ហ្មងបាទឥឡូវសូមជួយស្ដាប់បាទបាទសូមទោះភ្លេចបើកសមាជិកបើមិនច្រឡំទេកាលពីអំឡុងឆ្នាំប្រហែលជា2005គឺមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញម្ដងដែលមានការចាប់រំដែរគឺពេលនោះធ្វើវិសោធនកម្មពីសំឡេង2/3ទៅជា50/1នៅក្នុងការអនុម័តច្បាប់លានលាននៅពេលនោះគេចាំបានថាលោកសមាជិកគឺជាអ្នកទូចតាមគំនិតនោះអូបាទសំទោអានេះអាទី2បាទខ្ញុំសុំសុំថយតាទី1វិញបាទបាទសំទោខំបច្ច័យកន្តិសិបកែសុំសុំសុំថយមកវិញពីរឿងវិសោធនកម្មវិញបាទលោកសំរិទ្ធអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងនៅក្រៅប្រទេសបានអង្គថាគម្រោងនៃការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលលើកឡើងដោយប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនពេលនេះនឹងមិនអាចយកជាការបាននោះឡើយការលើកឡើងរបស់លោកសំរិទ្ធគឺបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាគ្រោងនឹងស្នើឲ្យមានការចែងបន្ថែមក្នុងរដ្ឋធម្មនុញ្ញដោយបានហាមឃាត់បុគ្គលណាមិនឲ្យនិយាយប៉ះពាល់ទៅដល់ផលប្រយោជន៍ជាតិកម្ពុជាទាំងពីក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីនិង
ងហាមឃាត់មិនឲ្យកម្ពុជាទៅប្រៀបប្រដូចទៅនឹងប្រទេសមួយចំនួនដែលកំពុងហែកហួរដោយសង្គ្រាមលោកសំរ៉ាស៊ីយើងឃើញថាការធ្វើវិសោធនកម្មនេះมันអាចទៅរួចទេវាអត់មានភាពស្របច្បាប់ពីព្រោះសំលឺគឺมันអាចទៅរួចទេព្រោះអត់មានភាពស្របច្បាប់ច្បាប់នឹងច្បាប់អីណាអង្គការទីរំលាយគណៈបកសង្គ្រោះជាតិក៏សំរងទីថាទៅមិនរួចទេវាមិនស្របច្បាប់គេរំលាយបានឥឡូវយើងនិយាយពីរឿងការដែលធ្វើវិសោធនកម្មនេះវិញបាទស្របច្បាប់មិនស្របច្បាប់ជារឿងរបស់សំរងទីប៉ុន្តែរឿងគេធ្វើគឺគេធ្វើបានណាផ្នល់ដាក់អីគឺខ្ញុំមានតែឥឡូវខ្ញុំនិយាយប្រើពាក្យទៅបាទ1ដុល្លារឲ្យដាក់អីយកខ្ញុំខ្ញុំឲ្យទាំងអស់បាទនេះគឺគេធ្វើគឺក្នុងរឿងដែលគេធ្វើនេះវាមិនមែនរឿងច្បាប់មិនច្បាប់ស្របមិនស្របទេរឿងគេថាគេនឹងឲ្យចេញច្បាប់មួយរដ្ឋធម្មនុញ្ញមួយមិនឲ្យមានអ្នកណាធ្វើការនិយាយប៉ះពាល់ដល់អ្នកម្ដងស្រុកខ្មែរយើងសួរថាដើម្បីអីទីមួយនៅស្រុកខ្មែរគេចង់ចាប់អ្នកណាក៏ដោយណាគេថាអូអ្នកឯងបាននិយាយគ្មានសំឡេងក៏គេចាប់ណាហើយរឿងអ្នកនៅបរទេសមកខ្ញុំចង់ជម្រាបដល់ប្រទេសឲ្យប្រយ័ត្នប្រយែងមែនទេចាំមែន20ទេបាទណាអ្នកដែលដើរហែបាតកម្មដែរនេះគេមានរូបហើយណានៅសម្បិននៅស្រុកខ្ញុំនេះក៏ដល់គេឲ្យពួកអាមីអាថោគេមកថតណាគេចង់ចាប់ចូលក្នុងស្រុកគេថាពួកអ្នកអស់លោកនេះម្នាក់នេះណាបាននិយាយពីថ្ងៃនេះថ្ងៃនេះដល់ម៉ោងប៉ុណ្ណេះជាគេថាថាទៅប៉ះពាល់ដល់ប្រទេសជាតិឃើញទេគេចង់ធ្វើអញ្ចឹងទេគេមិនមែននិយាយពីរឿងសពបាត់រឿងអន្តរជាតិអីអត់មានទេពីព្រោះបើគេចាប់ដោយគ្មានខ្ញុំថាសំអាងទៅលើរដ្ឋធម្មនុញ្ញអីដែលគេចែងហ្នឹងណាវាដូចជាវាលើគោកពេកកន្លែងនេះខ្ញុំស្នើទៅជុំជាយើងហៅថាយោបល់ទៅពួកគណៈបព្វជិជនណាដាក់អញ្ចេះតែប្រមាថទៅដាក់ថាពាក្យសម្ដីរបស់ហ៊ុនសែននៃនយាយទាំងអស់គឺជារដ្ឋធម្មនុញ្ញនៃបរិយាណាចក្រកាត់ក្បាលមន់និយាយតែប៉ុណ្្នឹងទៅចប់ណាកំបាច់ដូកំបាច់បន្ថែមស្អីណាស្អីនិយាយតែមួយម៉ាត់ទៅណាប៉ុណ្្នឹងខ្ញុំសានចង់ថាម៉េចក៏បានបាទអាហ្នឹងខ្ញុំនិយាយតែឲ្យខ្លីហ្មងទៅបាទប៉ុន្តែខ្ញុំជឿតែវាមិនមែនធ្វើអញ្ចឹងទេវាធ្វើដើម្បីគ្រាន់ថាឲ្យវាមានលេសថាណែដែលវាធ្វើនេះគឺស្របច្បាប់ទៅប្រទេសមានតែពេលនីតិរដ្ឋទៅណាអញ្ចឹងមិនសុំជួយស្ដាប់តោះទៀតដើម្បីធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយតែមានសម្លេងយ៉ាងតិច2/3នៅរដ្ឋសភាសម្លេងខ្ញុំនិយាយពីតំណាងរាស្ត្រស្របច្បាប់ស្របច្បាប់ទៀតណានិយាយពី3/3នៃតំណាងរាស្ត្រស្របច្បាប់បាទអា2/3នេះចូលសាច់រឿងអា2/50+1ហ្នឹងណាអាស្របច្បាប់មិនស្របច្បាប់បោះសំរងស៊ីទេជាមួយហ៊ុនសែនមានស្របច្បាប់ហើយអានៅអាប្រមាណកៅអីនៅសភានោះបាទបើរាំងស៊ីឯងថាស្របមិនស្របទៅសាកមើលទៅចូលសាកមើលទៅវាស្របអត់ស្របច្បាប់ហើយបាទតែតំណែងនេះដែលទទួលតំណែងបានមកពីការលួចប្លន់តំណែងពីតំណែងនេះគណៈបក្សសង្គ្រោះជាតិគឺមិនមែនជាតំណែងនេះស្របច្បាប់ទេអត់មាននរណាទទួលស្គាល់ទេនេះទៅជន់ផ្ដាច់ការគេអាងអ្វីអ្វីតាមថាអពុជិតហើយអន្តរជាតិប្រជារាស្ត្រខ្មែរអត់ទទួលស្គាល់ទេពីព្រោះតំណែងតំណាងរាស្ត្រ55នាក់មកពីគណៈបក្សសង្គ្រោះជាតិគឺតំណែងទាំងនោះបានមកពីប្រជារាស្ត្រតែបោះឆ្នោតឲ្យគេមិនដែលយកតំណែងតំណាងរាស្ត្រយកទៅចែកអ្នកដទៃទៀតដូចជាយកស្គរក្របទៅចែកកូនក្ម
្មេងទេគាត់និយាយត្រូវទាំងអស់គឺច្បាប់គឺវាខុសជាងមែនវាស្រុកខ្មែរគឺមានរឿងច្បាប់ណាបាទបើតាមច្បាប់មកលោកសំរងស៊ីនៅធ្វើតំណាងរាស្ត្រទៀតហើយណាមានរឿងស្អីដែលសំរងស៊ីនឹងត្រូវដេញនៃរដ្ឋចេញមកតាមច្បាប់បាទនឹងគាត់និយាយគាត់នឹងជាតំណាងរាស្ត្រអញ្ចឹងទៅគាត់ចូលទៅវិញតាមច្បាប់បាទវាមិនមែនច្បាប់នឹងសំរងស៊ីខ្ញុំពីមុនស្មានថាសំរងស៊ីឆ្លាតបើបន្តិចទៀតចាំឃ្លីបចុងក្រោយបានឃើញថាល្ងងមែនសំរងស៊ីនេះបាទរឿងទាំងអស់ហ្នឹងសរុបសេចក្តីមកខ្ញុំថាសូមឲ្យពិសេសបងប្អូនបងមួយមួយនៅស្រុកស្រុកអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិមានការប្រុងប្រយ័ត្នឲ្យមែនទែនគឺខ្ញុំសូមនិយាយឲ្យខ្លីថាធ្វើយ៉ាងណាកុំឲ្យពួកវានឹងមានលេសនឹងចាប់បាននៅក្នុងពីថ្ងៃនេះតទៅយើងចាំមើលតាអាវាសន្តិកម្មវាចេញមកនេះវាចាប់ប្រងព្រាតហ่ะបាទឥឡូវនេះវាមិនទាន់ចាប់នេះទេតាមសន្តិកម្មហ្នឹងឲ្យកុំជឿសំរងស៊ីដែលថាអីមិនអីទេខុសច្បាប់ហើយស្អីអន្តរជាតិគេមិនទទួលតែបរដ្ឋមិនទទួលអត់ខ្លៅទេសំរងស៊ីណារឿងអត់ទទួលមិនទទួលលើសំរងស៊ីឯងទេណារឿងវាធ្វើហើយបាទអញ្ចឹងចូលមករឿងថ្មីដែលខ្ញុំសួរថាអ្នកណាជាបៃតានៃគណៈបកប្រជាជនបាទខ្ញុំថាជាលើកទី1ហ្នឹងខ្ញុំតាមស្ដាប់នោះតែសំរងស៊ីឆ្លើយចំនឹងសំណួរដែលគេសួរបាទហើយសុំមេត្តាជើញស្ដាប់បាទសំណួររបស់នេះផ្សាយនៅក្នុងវិទ្យុបារាំងអន្តរជាតិកាលពីថ្ងៃទី31ពេលព្រឹកបាទបងប្អូនណាដែលចង់ស្ដាប់នេះគឺខ្ញុំដកស្រង់ពីវិទ្យុបារាំងអន្តរជាតិថ្ងៃទី31បាទសំរងស៊ីបើមិនច្រឡំទេកាលពីអំឡុងឆ្នាំប្រហែលជា2005គឺមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញម្ដងដែលមានការចាប់រំដែរគឺពេលនោះធ្វើវិសោធនកម្មពីសំឡេង2/3ទៅជា50/1នៅក្នុងការអនុម័តច្បាប់លានលាន ៅពេលនោះគេចាំបានថាលោកសំរងស៊ីគឺជាអ្នកដូចតាមគំនិតនៅក្នុងការធ្វើវិសោធនកម្មកាលនោះដែរក៏ប៉ុន្តែមកដល់ពេលនេះគេស្ដីបន្ទោសថាដោយសារតែវិសោធនកម្មរដ្ឋធម្មនុញ្ញពី2/3មក50%+1ក្នុងការអនុម័តច្បាប់លានលានឹងហើយទៅបានជារដ្ឋធម្មនុញ្ញសពថ្ងៃអាចបង្កើតច្បាប់ជាច្រើនទៅតាមតែខ្លួនចង់បាននោះតើលោកសំរងស៊ីមានវិបដិសេរីដែរឬទេបាទអត់ទេពីព្រោះលោកហ៊ុនសែនគាត់បានទទួលស្គាល់ថាគាត់បានតំណែងតែពេញដៃនេះដោយសារខ្ញុំសំរងសំស្រាប់ម្ដងទៀតបាទរដ្ឋធម្មនុញ្ញសពថ្ងៃអាចបង្កើតច្បាប់ជាច្រើនទៅតាមតែខ្លួនចង់បាននោះតើលោកសំរងស៊ីមានវិបដិសេរីដែរឬទេបាទអត់ទេពីព្រោះលោកហ៊ុនសែនគាត់បានទទួលស្គាល់ថាគាត់បានតំណែងតែពេញដៃនេះដោយសារខ្ញុំតែមិនទាន់ណាលោកហ៊ុនសែនទទួលស្គាល់ថាគាត់បានអំណាចពេញដៃនេះដោយសារខ្ញុំពីមុនការដែលខ្ញុំថាចោតប្រកាន់ចុះណាខ្ញុំគ្មានភ័ស្តុតាងគ្មានអីទេហើយនេះមិនមែនខ្ញុំយកសំឡេងនេះមកចាក់ដើម្បីខ្ញុំកាត់ទោសសំរងស៊ីណាដើម្បីឲ្យបងប្អូនអ្នកស្ដាប់បាទមេត្តាពិសេសបំផុតអ្នកដែលគ្រប់គ្រងសំរងស៊ីនោះបាទសូមឲ្យមេត្តាយកទៅស្ដាប់ថាតើការដែលសំរងស៊ីនិយាយនេះណាវាជារឿងកាត់តឬក៏វាជារឿងដែលថា
សំរងស៊ីនិយាយដើម្បីស្អីស្អីខ្ញុំមិនដឹងទេវាមានមនុស្សមួយចំនួនថាគេធ្វើហ្នឹងគឺនៅល្បិចរបស់គេទេណាល្បិចហើយបាទអាចូល2013សាល្បិចហើយចាំមើលចាំមើលហ្នឹងណាចាំមើលតើតើទៅខាងមុខទៀតយ៉ាងម៉េចគេមានល្បិចគេមានអីល្បិចល្បិចរត់ចោលស្រុកគេនិយាយគណៈបកឥឡូវសូមជួយស្ដាប់បន្តតទៅទៀតបាទអសម្ដែងស៊ីយល់ព្រមធ្វើវិសោធនកម្មតាមអ្វីដែលលោកហ៊ុនសែនបានស្នើបាទគេអាលោបានត្រឡប់មកវិញហើយបាទខ្ញុំសំចាក់ឡើងវិញសំទោសហើយបច្ចេកទេសព្រោះ Wi-Fi នៅនេះវាខ្សោយបាទទីមានវិបដិសរីដែរទេបាទអត់ទេពីព្រោះលោកហ៊ុនសែនគាត់បានទទួលស្គាល់ថាគាត់បានតំណែងតែពេញដៃនេះដោយសារខ្ញុំសំរងស៊ីយល់ព្រមធ្វើវិសោធនកម្មតាមអ្វីដែលលោកហ៊ុនសែនបានស្នើអញ្ចឹងគណៈបកប្រជាជនបានតំណែងដោយសារតែសំរងស៊ីតែសំរងស៊ីជាទៅរបស់គណៈបកប្រជាជនគណៈបកប្រជាជនអញ្ចឹងគណៈបកប្រជាជនបានតំណែងដោយសារតែសំរងស៊ីតែសំរងស៊ីជាទៅរបស់គណៈបកប្រជាជនបាទច្បាស់ណាស់បាទគណៈបកប្រជាជនបានអំណាចដែលសាសំរងស៊ីសំរងស៊ីជាឪរបស់គណៈបកប្រជាជនអានេះបើខ្ញុំថាអ្នកណាឡើអ្នកណាឡើយនៅតែសង្ស័យនៅតែស្អីទៀតខ្ញុំនឹងរកស្អីមកជូននេះបាទសូមជួយបន្តទៀតគណៈបកប្រជាជនគួរតែគោរពខ្ញុំជាងនេះពីព្រោះខ្ញុំជាឪគណៈបកប្រជាជនគណៈបកប្រជាជនគួរតែគោរពខ្ញុំជាងនេះបាទពីក្លឹបមុនមកខ្ញុំខ្ជិលចាក់មកទៀតគាត់ថាពួកហ៊ុនសែននឹងមិនគោរពតាមអវាទរបស់ជាស៊ីមគាត់ជាអ្នកគោរពតាមអវាទជាស៊ីមឯនេះគាត់ឪរបស់គណៈបព្វជិជនទៅទៀតបាទអស្ចារ្យបាទហើយខ្ញុំសូមកំប្លែងលេងទៅចុះបាទកាលពីមុននោះបងប្រុសលោកសំរងស៊ីថាសំរងស៊ីនឹងគឺស្ដាប់ប្រពន្ធបញ្ជាប្រពន្ធបាទអញ្ចឹងឥឡូវឪរបស់គណៈបព្វជិជនគឺសំរងស៊ីម៉ែគណៈបព្វជិជនគឺប្រពន្ធសំរងស៊ីបាទអានេះនឹងពិចារណាមិនសាច់លេងមែនបាទគឺទាំងពីរអ្នកប្តីប្រពន្ធនឹងដែលខ្ញុំសូមប្រាប់ពាក្យថាដែលអ្នកបម្រើគណៈបព្វជិជនគណៈបព្វជិជនបានអំណាចដោយសារតែឪប៉ុន្តែខ្ញុំអាចមានខ្ញុំជាងនេះពីព្រោះខ្ញុំជាឪគណៈបព្វជិជនគណៈបព្វជិជនបានអំណាចដោយសារតែឪប៉ុន្តែខ្ញុំអាចមានឥទ្ធិពលជួយឲ្យគណៈបព្វប្រជាជនបាត់អំណាចទៅវិញក្នុងពេលឆាប់ៗខាងមុខនេះបាទស្រាប់ឲ្យទាន់ណាគណៈបព្វប្រជាជនបានអំណាចដោយសារឪអញ្ចឹងឪអាចធ្វើឲ្យគណៈបព្វប្រជាជនបាត់អំណាចនៅពេលឆាប់ៗខាងមុខនេះខ្ញុំសូមប្រកាសថាបើជារឿងពិតមែនខ្ញុំសូមក្មាលទោសពីថ្ងៃនេះហើយថាការដែលខ្ញុំនិយាយនឹងវាខុសហើយណាបើសិនជាសំនឹងស៊ីធ្វើម៉េចឲ្យគណៈបព្វជិជនអស់អំណាចប៉ុន្តែអស់អំណាចនឹងវាមិនដឹងក្នុងនេះថាម៉េចខ្ញុំនិយាយឲ្យខ្លីមួយម៉ាត់ថាអត់តែបាត់ពីទឹកដីពីអានៃខ្មែរយើងបានស្រុកយើងបានឯករាជ្យណាចឹងតែពាក្យថាអស់អំណាចនេះវាពិបាកយើងមកនិយាយបាទគណៈបព្វជិជនអស់អំណាចមិននឹងជារឿងនេះថាមិនបានខ្ញុំយកកន្លែងនេះមកថាតើតែកម្ពុជានឹងគ្មានគណៈបកប្រជាជន
នៅក្នុងនៅលើទឹកដីយើងបានយើងបានឯករាជ្យបានមិនមែនគាត់នឹងពីអំណាចមិនគាត់ទៅសូនហ៊ុនសែនអស់អំណាចទេបាទបើអធិរស្អីហ្នឹងណាយូនចិនវាសោះសុខនេះវាដូរទៅដាក់មកអាម៉ែណាមួយទៅសអគេងសអខ្មៅគេងអីហ្នឹងទៅបាទវានៅតែខ្ញុំយូនទៅដែរបាទហើយបើដាក់សំឡងស៊ីទៀតចេតរយអងើយអង្គលងហើយកលងឆែកមានអ្នកភ័យខ្លាចទៅសំឡងស៊ីវាអាចមិននឹងនឹងណាជាកត់ជាអើហើយគណៈបព្វជិជនហើយអាចយួនថាចឹងឲ្យសំឡងស៊ីដាក់ធ្វើនយោបាយរដ្ឋមន្ត្រីម្ដងទៅចេតរយអានឹងគាត់ថាខ្ញុំអស់អីអត្ថាធិប្បាយពេលហ្នឹងបាទប៉ុន្តែ complex នេះមិនមែនរឿងគណៈបព្វជិជនអស់អំណាចទៅគ្មានគណៈបព្វជិជននៅលើទឹកដីកម្ពុជាចឹងដើម្បីបញ្ចប់ខ្ញុំសូមបន្ថែមតិចចុះតដែលតដែលគ្រប់ clip ខ្ញុំនិយាយពីរឿងថាធ្វើម៉េចកុំឲ្យមានគណៈបព្វជិជននៅលើទឹកដីកម្ពុជានិយាយតែតដែលគឺបន្តរូបមន្តគឺមានតែមួយទេគឺយើងទាំងអស់គ្នាយើងទាំងអស់គ្នាអ្នកណាដែលមានឆន្ទៈដែលមានបំណងចង់រំលំឬក៏ដូចខ្ញុំនិយាយអញ្ចឹងបំបត្តិគណៈបព្វជិជនពីទឹកដីកម្ពុជាយើងត្រូវថ្ងៃនេះនៅកុំនិយាយពីរឿងស្រុកខ្មែរថ្ងៃនេះនៅប្រទេសហ្នឹងយើងត្រូវតែជួបជុំគ្នាជជែកគ្នាទី1ហើយមិនបាទមិនមែនត្រឹមតែយើងមានចាំបំរន់ទេទី1អ្នកណាដែលមានការស្មោះត្រង់នឹងមាតុភូមិយើងនិយាយនេះខ្ញុំប្រើពាក្យឲ្យវាខ្ពស់ទៅចុះណាស្មោះត្រង់នឹងមាតុភូមិបាទមិនក៏ស្មោះត្រង់នឹងបាក់ទេគឺមានន័យថាស្មោះត្រង់ដែលចង់ឲ្យស្រុកយើងពិតជារំដោះចេញពីបរទេសទី3ទាំងណាដែលមានសេចក្តីក្លាហានកន្លែងនេះវាកំណត់មនុស្សច្រើនណាស់ដែលមិនមានសេចក្តីក្លាហានខ្ញុំដឹងហើយអ្នកខ្លះមានគ្រួសារមានកូនមានដីមានធ្លីនៅស្រុកខ្មែរអានោះជារឿងផ្សេងមួយទៀតប៉ុន្តែខ្ញុំអ្នកណាមានសេចក្តីក្លាហានហ៊ានចេញមុខមកតែខ្ញុំហ៊ានប្រឆាំងហ៊ាននិយាយថាត្រូវតែរំលំរបបគណៈបព្វជិជនយើងត្រូវតែជួបជុំគ្នានិយាយគ្នាដើម្បីរករូបមន្តរូបមន្តណាមួយដែលយើងអាចធ្វើទៅកើតរឿងនេះខ្ញុំសូមនិយាយឲ្យច្បាស់ណាគឺគ្មានរឿងធ្វើមិនកើតទេការផ្ដួលរំលំរបបអង្គការរបបខ្ញុំកម្ចាស់បរទេសរបបលក់ស្រុកលក់ទេសរបបក្បត់ជាតិនេះត្រូវតែធ្វើទៅកើតហេតុអីយ៉ាងហោចណាស់ក៏យើងមានប្រជាប្រដ្ឋខ្មែរ5លានអ្នកណាយ៉ាងហោច5លានអ្នកដែលនៅក្នុងស្រុកហើយនឹងនៅជិតខាងខ្ញុំនិយាយថា4លាននៅស្រុកខ្មែរ1លាននៅស្រុកសៀមចុះដែលគេមានឆន្ទៈដែលខ្ញុំនិយាយមិញត្រូវផ្លាស់ប្ដូររបបគ្រប់គ្រងគេមានចិត្តស្រឡាញ់ស្រុកទេនេះអនឹងមិនមែនដូចពួកខ្ញុំហៅថាអាឆ្កែនេះផេះទាំងអស់នេះអាឆ្កែនេះផេះឥឡូវបងតាំងពីតំណាងរាស្ត្រពួកអាគណៈបកភុនពេជ្រពួកអរានរិទ្ធពួកអាសីសីប្រមាណអ្នកនោះបាទនឹងខ្ញុំហៅថាអាឆ្កែនេះផេះបាទវាអត់មែនទេពួកអ្នក5លានអ្នកនឹងគឺជាអ្នកដែលមានឆន្ទៈចង់ផ្លាស់ប្ដូរឲ្យដែលមានភាពស្មោះត្រង់ទៅនឹងស្រុកទេប៉ុន្តែវានៅខ្វះសេចក្តីក្លាហានចឹងហើយបានខ្ញុំសូមនិយាយថាយើងនៅក្រៅស្រុកបង្ហាញសេចក្តីក្លាហានឲ្យគេឃើញអាការបង្ហាញនេះវាអាច
មានរឿងពីរដែលកើតមានឡើងទី1គឺនឹងអាចឲ្យខ្ញុំនិយាយឲ្យចំមកទៅប្រទេសណាមួយអាមេរិកក្តីប្រទេសថៃក្តីណាតែយើងត្រូវការដើម្បីរំដោះស្រុកយើងនឹងគេចាប់អារម្មណ៍មកលើក្រមយើងពីប្រអាក្រមដែលយើងនិយាយថាខ្ញុំហាក់អាចចុះណាដែលយើងមើលទៅថាពួកវានឹងចង់ទៅប្រដូររបបអត់មែនទេណាប្រធានទុំនិយាយមិញហ្នឹងគេជាបៃតាជាឪពុកនៃគណៈបកប្រជាជនច្បាស់លាស់ហើយអ្នកណាថាមិនជឿទេហើយទៅនៅរឿងរបស់អ្នកនោះបាទយើងឃើញច្បាស់លាស់ចឹងកំថាឡើយតែត្រៃតែយើងណាព្រោះសំបីតែរឿងនេះប្រទេសដូចថាអាមេរិកអីគឺក៏គេយកពាក្យទៅស្ដាប់ដែរដែលសំស៊ីនិយាយនេះមិននិយាយក្នុងពីងណានិយាយក្នុងវិទ្យុបាទចឹងឥឡូវជាឱកាសល្អឯងដែលពួកយើងនៅក្រៅស្រុកនេះយើងត្រូវប្រមូលគ្នាហើយយើងជួបគ្នានិយាយគ្នាសិនខ្ញុំអត់ប្រើពាក្យសាមគ្គីទេណាកុំតន់ប្រើពាក្យសាមគ្គីយើងនិយាយគ្នាសិនដើម្បីរករូបមន្តដែលនឹងត្រូវទៅនឹងធ្វើថាឲ្យមានការបះបោគ្មានបដិវត្តពណ៌ដោយអាឈួតឈួតនឹងវានិយាយទេធ្វើឲ្យមានការបះបោគឺខ្ញុំនិយាយឲ្យខ្លីមួយម៉ាត់គឺត្រូវធ្វើឡើងក្នុងពេលជាមួយគ្នាថ្ងៃជាមួយគ្នារួមគ្នាទាំងអស់ទាំងសំបីតនៅក្រៅសុកនេះក៏ដោយយើងអាចធ្វើស្អីក៏បានដែរខ្ញុំនិយាយសឹងថាទៅចាប់អាទូតដោយអាស្អីជុំបំរុងអីហ្នឹងទៅមិនមែនទៅចូលគាត់ស្រែកសុំឲ្យលោកអាយអារៀនទូតជួយដែរស្អីនាំពីអីចឹងអានឹងសៃនឹងធ្វើនឹងបើវាអត់ត្រូវវាត្រូវនាំគ្នាទៅហើយចូលចាប់ជនបុនរងនឹងយកមកចងបើដាក់ក្នុងស្អីក្នុងធុំសារ៉ាមបើព្រោះនៅប្រទេសណានោះខ្ញុំឃើញថាអានឹងបែបត្រូវលើកបោះក្នុងធុំសារ៉ាមទៅបើអានោះជាបានតែបញ្ចប់ខ្ញុំសូមបញ្ចប់សរុបសេចក្តីមកដើម្បីកុំឲ្យលោកអ្នកឃើញត្រង់ថាវាមានតែការទី1យើងនៅខ្មែរដែលយើងនៅក្រៅស្រុកនេះចាប់ផ្ដើមមុនគេចាប់ផ្ដើមពីការជជែកគ្នាដើម្បីរករូបមន្តណាមួយដែលយើងត្រូវទៅប្រើប្រាស់នៅស្រុកយើងហើយគឺរឿងពេលដែលយើងមានក្រៅខ្មែរនៅក្រៅស្រុកនោះឥឡូវនេះខ្ញុំឮមកគ្រប់វត្តមកថាចាំតែយើងនៅក្រៅស្រុកនេះទេបាទចាំតែយើងនៅក្រៅស្រុកនេះមកធ្វើគេនឹងធ្វើហើយនឹងតែដែងតែដែងយើងហៅថាបះបោនឹងបាទអញ្ចឹងកំតនិយាយនៅក្នុងសុកយើងនិយាយពីក្នុងសុកនិយាយពីថាសុកសិនគឺថាយើងចាំបាច់ត្រូវតែជួបជុំគ្នានិយាយគ្នារឿងនេះខ្ញុំមិនមែនថាតើតែអស់លោកអ្នកមកនិយាយមួយខ្ញុំតែគេថាឧទាហរណ៍ខ្ញុំមាននៅលោកប៊ិចណាមានប្រមាណអ្នកដែលមានកំណត់អញ្ចឹងយើងជួបជុំគ្នាទៅនៅហាក់ហៀងនៅស្អីឡាលីនអីហ្នឹងទៅខ្ញុំស្គាល់បាទនៅលោកវ៉ាល់អីហ្នឹងទៅជួបគ្នាទៅនិយាយគ្នាទៅយើងមានខ្លាចអីនៅនេះបាទណាហើយបានក្នុងពេលមួយក្នុងអនាគតមួយយើងកំណត់យ៉ាងខ្លីយើងនឹងអាចធ្វើការជួបជុំគ្នាបានយើងមានវត្ថុបាយការផ្សព្វផ្សាយបាទធ្វើការជួបជុំគ្នាធំមួយទៅខ្ញុំសូមសរសើរហើយថ្ងៃដែលទៅធ្វើបដកម្មអីនៅ Washington នោះធ្វើរបៀបអញ្ចឹងទៅណាបាទក៏ប៉ុន្តែមិនមែនទៅធ្វើជាបដកម្មអញ្ចឹងសូមឲ្យមានការបោះឆ្នោតអីចឹងទេយើងទៅជួបជុំគ្នាដើម្បីយើងហៅទៀតថាប្រកាសថាជាចលនាស្អីមួយបាទមិនចលនាទេជាអង្គការឬក៏ក្រុមប្រឹក្សាបដិវត្តអីហ្នឹងទៅបាទយើងតាមដែលយើងទៅចែកគ្នាទៅក្រោយតែមានអង្គការឬក៏ក្រុមបដិវត្តហ្នឹងទៅយើងអាចចាប់ផ្ដើម
អនុវត្តយើងហៅថាអនុវត្តចុះនៅការរៀបចំធ្វើចលនារំដោះជាតិឬក៏ធ្វើហៅថាការបះបោនោះថ្ងៃនេះយើងមិនអាចនិយាយបានថាយើងធ្វើទេព្រោះយើងទីមួយអត់មានមជ្ឈបាយទី2ណាយើងមិនត្រឹមអត់មានមជ្ឈបាយទេយើងមិនតាន់រូបមន្តណាមួយដែលយើងអាចធ្វើបានផងបាទទៅរូបមន្តសិនខ្ញុំចេះនិយាយខ្លីៗសាច់លេងណាគាត់ថាថ្ងៃភ្ជុំបិណ្ឌ2018ហ្នឹងណានៅស្រុកខ្មែរថា2លានអ្នកពាក់អាវរូបលោកកែមលីចេញពីស្រុកសៀមទៅមកលានអ្នកពាក់អាវរូបកែមលីណាពួកវាដោះធៀនហើយបាទបាទនេះខ្ញុំនិយាយមិនមែននិយាយសើចលេងណាមែនណាបាទបាទប៉ុន្តែយើងធ្វើប៉ុណ្ណឹងយើងត្រូវរៀបចំខ្ញុំបាញ់និយាយឲ្យណាខ្ញុំជឿរបស់បងខ្មែរទាំងអស់ដែលស្ដាប់ខ្ញុំយល់ហើយយើងត្រូវរៀបចំមិនមែនកាន់ណារបស់បងអឺអូនសែនចុះចេញទៅនឹងអត់អញ្ចឹងទេលើកនេះបាទលើកនេះអត់មានបងសែនចុះចេញទៅទេអត់បាច់និយាយទេខ្ញុំសូមប្រើពាក្យថាបដិវត្តអត់សំលេងយាពួកអហ៊ុនសែនថាបដិវត្តពួរខ្ញុំថាអត់ទេបដិវត្តអត់សំលេងបាច់ស្រែកទេបាទបាច់ស្រែកទេចាប់ចងទៅបាទអានឹងអញ្ចឹងសរុបស្ដីមកខ្ញុំកាន់និយាយនឹងតែពីធំធំថាឲ្យបងប្អូនក្មួយៗនៅក្នុងស្រុកមានការប្រយ័ត្នប្រយែងកុំធ្វើយ៉ាងណាឲ្យពួកវាយកលេះចាប់ក្មួយបាននៅខាងពេលខាងមុខនេះទី2ខ្មែរដែលនៅក្រៅស្រុកទាំងអស់ដែលមានឆន្ទៈថាយើងត្រូវតែរំដោះជាតិដែលមានការស្មោះត្រង់ការស្មោះត្រង់គ្មានណាដឹងទេបាទគឺយើងខ្លួនយើងដែលដឹងណាខ្ញុំនិយាយឧទាហរណ៍ថាបុគ្គលម្នាក់ដែលប្រហែលបាតកម្មខ្ញុំនិយាយអញ្ចឹងចុះណាដែលយើងគឺយើងមិនដឹងថាអ្នកនោះទៅហែលប្រកាន់ដើម្បីអីទេណាប៉ុន្តែថាម្នាក់ដែលទៅហែនឹងដឹងថាបាតកម្មដើម្បីស្អីចង់បានឲ្យស្រុកយើងរំដោះពីបរទេសពីអីចឹងទៅហើយអារឿងនេះដូចគ្នាចឹងចឹងបានថាយើងត្រូវទៅជែកគ្នាដើម្បីទីមួយស្គាល់គ្នានឹងចិត្តនឹងថ្លើមគ្នាបាទបានទី3យើងចាប់ផ្ដើមមានសេចក្តីក្លាហាននឹងធ្វើបង្កើតទៅជាអង្គការណាមួយប្រកាសហ្មងថាយើងនឹងហើយជាតំណាងប្រជាពលរដ្ឋខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកហើយសូមឲ្យបរទេសជួយយើងអ្វីៗខ្លះដែលពេលដែលយើងទៅជែកគ្នាដែលយើងចង់បានបាទអញ្ចឹងចុងក្រោយនេះខ្ញុំថាមិនតាន់ទៅដល់ទេរឿងដែលសំខាន់បំផុតគឺយើងត្រូវប្រមូលគ្នាសិនទៅជែកគ្នាសិនបាទអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយតទៅទៀតខ្ញុំសូមបញ្ចប់ត្រឹមនេះហើយនឹងសូមជូនពរឆ្នាំថ្មីដល់ទី1ព្រះសង្ឃខ្ញុំជូនពរឲ្យមុនហ្នឹងគឺព្រះសង្ឃដែលលោកជាហៅថាសង្ឃដែលលោកសិក្សាពីព្រះពុទ្ធសាសនាហើយផ្សព្វផ្សាយព្រះពុទ្ធសាសនាសូមឲ្យព្រះអង្គមានបញ្ជន់យឺនយូរមានសុខភាពល្អដើម្បីជួយផ្សព្វផ្សាយពុទ្ធសាសនាដល់បងប្អូនខ្មែរទាំងនៅស្រុកនិងតាមស្រុកហើយទី2ដល់បងប្អូនទាំងអស់ដែលខ្ញុំហៅថាជាអ្នកស្នេហាចិត្តប្រកបសូមឲ្យបានជោគជ័យនៅឆ្នាំ2018នេះហើយពួកអាខ្ញុំហៅថាអាចោអាក្បត់ជាតិអាស្អីនឹងសូមឲ្យវិនាសសាបសូន្យនៅឆ្នាំ2018នេះសូមអរគុណសូមជម្រាបលាបាទ
នៅប្រងើយដល់ណាពេលលាដល់ហើយអូកូនខ្មែរនៅប្រងើយដល់ណាព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុនសាវតាយើងត្រូវតែរួមគ្នាកសាងខែមរាឲ្យបានគុំវិញឡើងបានតាមិនដាច់ឡើយជាតិនឹងថ្កើពេលលាដល់ហើយបើយើងកាន់តាមិនដាច់ឡើយជាតិនឹងថ្កើសាយដល់យើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីសាយវដាយើងរុងរឿងអង្គតកានកានដោយជាតិយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី